អូនហ្នឹងហើយពេលទូរស័ព្ទបងប្អូនអឺចុចចូល profile ទៅវាចេញជាហើយវាអត់ចេញរូបភាពបងប្អូននេះបងប្អូនមើលទូរស័ព្ទខ្ញុំអត់ចេញរូបភាពសោះហ្នឹងហើយចុចចូល profile នេះមកនេះវាអត់ចេញឲ្យបងប្អូននេះអានោះមើលវិធីកែទាំងអស់គ្នាបងប្អូនកែដោយវិធីណាOK កែវិធីណាចូលមើលបងប្អូនមកហ្នឹងហើយទី1ឡើងបងប្អូនចុចចេញមកអូចំសាមកឬហើយចុចលើ Facebook យើងហើយយូហ្នឹងហើយគាត់យូឬចុចសញ្ញាសួរនេះបងប្អូនណានេះសញ្ញាសួរនេះ តែជួយលើនឹងមកដើមបងប្អូនអូសលើអូសលើមករកវាថាផ្ទុកនេះឃ្លៀងផ្ទុកនេះនេះប៉ះឲ្យនឹងមួយបងប្អូនលុបខេតវាចោលឃ្លៀងសម្ងាត់ជំរះនេះមកនេះជំរះឲ្យនឹងមួយមកនេះប៉ះនឹងមួយពឹបវានឹងចេញសូន្យនេះឃើញទេនេះវាឡើងសូន្យហើយដល់អញ្ចឹងបងប្អូនអូសចោលមួយសាហ្នឹងហើយអូរើចុចចូលវិញអើរើចុចចូល profile នេះឃើញបងនេះដល់ព្រាល់ហ្នឹងហើយលឿន